ប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងចែកជូនបងប្អូនពីវិធីធ្វើឲ្យស្បែកសខ្ចីម៉ត់ភ្លឺថ្លាជាមួយសាប៊ូដុសខ្លួនដែលធ្វើនៅផ្ទះដោយប្រើគ្រឿងផ្សំងាយៗនិងសាមញ្ញគ្រាន់តែប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកភ្លឺថ្លានិងស្រស់ស្អាតជាងមុនតាមបែបធម្មជាតិប្រើបានទាំងបុរសនិងនារីតោះតែមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាសាប៊ូដុសខ្លួនដែលជួយធ្វើឲ្យស្បែកសថ្នាំដុសធ្មេញពណ៌សក្រូចឆ្មានិងម្សៅកាហ្វេជាដំបូងដាក់ម្សៅកាហ្វេចំនួន1ស្លាបព្រាបាយម្សៅកាហ្វេគឺល្អសម្រាប់ជួយជំរុះកោសិកាចាស់បន្ទាប់មកដាក់សាប៊ូដុសខ្លួនចំនួន1ស្លាបព្រាបាយសាប៊ូដុសខ្លួននឹងជួយធ្វើឲ្យស្បែកសនិងទន់ភ្លាមបន្ទាប់មកដាក់ថ្នាំដុសធ្មេញ1ស្លាបព្រាបាយថ្នាំដុសធ្មេញនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងប្រសិនបើបងប្អូនចង់ទទួលបានស្បែកសស្អាតជាងមុនតាមបែបធម្មជាតិរូបមន្តនេះគឺសម្រាប់បងប្អូនចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយទឹកក្រូចឆ្មានឹងជួយសម្អាតស្បែកបានយ៉ាងជ្រៅកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អសាប៊ូដុសខ្លួនរបស់យើងគឺបានរួចរាល់សូមលាបល្បាយនេះនៅលើស្បែករបស់បងប្អូនហើយទុកចោលរយៈពេល5ទៅ10នាទីបន្ទាប់មកបងប្អូនអាចប្រើអេប៉ុងឬស្បៃដុសខ្លួនដើម្បីមកម៉ាស្សានៅលើស្បែករបស់បងប្អូនថ្នមវានឹងជួយយកចេញនូវកោសិកាស្បែកដែលងាប់និងធ្វើឲ្យស្បែករបស់បងប្អូនរលោងនិងភ្លឺថ្លាជាងមុនដោយប្រើក្នុងរយៈពេលខ្លីតែប៉ុណ្ណោះកុំភ្លេចលាបឡេផ្ដល់សំណើមផងណាបងប្អូនដើម្បីលទ្ធផលកាន់តែប្រសើរសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ